រឿងកាន់តែក្តៅហើយមុននេះមានការភ័យខ្លាចពីការផ្ទុះសង្គ្រាមលោកលើកទី3បន្ទាប់ពីកម្ពុជារុស្ស៊ីធ្លាក់នៅតំបន់គាំទ្រដោយអង្គការ NATO ក្នុងទឹកដីបូលដាវីដំបូងបង្អស់កម្ពុជារុស្ស៊ីមួយគ្រាប់ដែលសម្ដៅលើប្រទេសអ៊ុយក្រែនបានធ្លាក់ចូលទឹកដីបូលដាវីនៅក្បែរនោះដែលត្រូវបានគេហៅថាជាការផ្ទុះអាវុធដំបូងនៃសង្គ្រាមអ៊ុយក្រែនចូលទៅក្នុងប្រទេសក្បែរនោះនៅថ្ងៃច័ន្ទទីក្រុងមូស្គូបានបាញ់ស្រោចកំជ្រួចទៅលើប្រទេសអ៊ុយក្រែននៅទូទាំងប្រទេសតែម្ដងរួមទាំងរដ្ឋធានីគីវផងដែរការខូចខាតហេដ្ឋារចនាសម្ព័ន្ធស៊ីវិលធម្មពលនិងការផ្គត់ផ្គង់ទឹកត្រូវបានរាយការណ៍ពីទីក្រុងលវីវនៅភាគខាងលិចកាត់ទៅកាន់ខាគីវនៅខាងជើងឈៀងខាងកើតនិងចុះទៅសាភរុសៀនៅភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនក្រសួងមហាផ្ទៃនៃប្រទេសបូលូវីបាននិយាយថាកំជ្រួចដែលស្ទាក់ចាប់ដោយប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនបានបាញ់ធ្លាក់ក្នុងទឹកដីបូលូវីកំជ្រួចបានធ្លាក់នៅក្នុងភូមិណាស្លាស៊ីដែលស្ថិតនៅភាគខាងជើងនៃប្រទេសបូលូវីភូមិនេះស្ថិតនៅជាប់ព្រំដែនជាមួយនឹងអ៊ុយក្រែនមានទីក្រុងចំនួន2របស់អ៊ុយក្រែនគឺឆានីស្ទីនិងវីនីស្ទាជាមជ្ឈមណ្ឌលដ៏សំខាន់នៅជិតបំផុតរបស់ខ្លួនក្នុងប្រទេសអ៊ុយក្រែនដែលទីក្រុងទាំងពីរនេះត្រូវបានគេកំណត់ជាគោលដៅកាលពីថ្ងៃច័ន្ទដោយមីស៊ីរុស្ស៊ីបាទព្រមជាទីគោរពរាប់អានបាទនេះតាក់ទងទៅនឹងកំជ្រួចរបស់លោកពូទីនធ្លាក់ចូលទឹកដីបូលាវីដែលជាទឹកដីគ្រប់គ្រងដោយ NATO តែម្ដងហើយការធ្លាក់នេះគឺរឹតតែបង្កឲ្យមានការភ័យខ្លាចនៃការផ្ទុះឡើងនៃសង្គ្រាមលោកលើកទី3ហើយនេះគឺជាការធ្លាក់លើកទី1ចាប់តាំងពីសង្គ្រាមដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនមកម្ល៉េះសូមបញ្ជាក់ថាថ្ងៃច័ន្ទម្សិលមិញរុស្ស៊ីបានបាញ់មីស៊ីលស្រោចតែម្ដងទៅលើប្រទេសអ៊ុយក្រែនជាលើកទី2ដែលលោកពូទីនបានលើកឡើងថាការដែលបាញ់នេះគឺជាការសងសឹកទៅនឹងអ៊ុយក្រែនដែលបានបើកការវាយប្រហារទៅលើកងកម្លាំងនាវារបស់ខ្លួននៅឯសមុទ្រខ្មៅបានជាពូអត្តបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា